បាទសូមគោរពនឹងជម្រាបសួរក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាស្វាគមន៍បងប្អូនយើងសាជាថ្មីមកកាន់ការផ្ដល់តម្រុយឆ្នោតយួនម៉ោង4និងម៉ោង6តើសម្រាប់ថ្ងៃនេះដែរមានបានត្រៀមលេខចែកជូនបងប្អូនយើងលេងកម្សាន្តរួចរាល់ហើយបងប្អូនយើងសម្រាប់ថ្ងៃទី13នេះតែមុននឹងចូលទៅកាន់តម្រុយថ្ងៃថ្មីយើងមកមើលនៅតម្រុយថ្ងៃចាស់សិនបងប្អូនយើងហើយមានសូមធ្វើការបើកសិនអូខេហើយបងប្អូនតោះនឹងចូលទៅមើលទាំងអស់គ្នាសម្រាប់ថ្ងៃថ្មីនេះថ្ងៃ12នេះសម្រាប់ម៉ោង4តម្រុយដែលមានដាក់ឲ្យដូចជាអត់មានចូលទេបងប្អូនយើងស្ដាយមែនតើសម្រាប់ម៉ោង4នេះគឺសៀនមានដាច់ប៉ិតមកបងប្អូនទាំង A ហូ A B C D គឺអត់មានចូលទេបងប្អូនតើយើងទៅមើលម៉ោង6បងប្អូនសម្រាប់ម៉ោង6ហើយយើងមកហេងវិញបងប្អូនយើងសម្រាប់ម៉ោង6នេះគឺយើងចូលអូសកៅបានមួយគ្រាប់បងប្អូនយើងសម្រាប់ប៉ោះ A ហើយយើងមាន64មានអាចមានដាក់46ទៅមក64គឺគុណចូលបងប្អូនហើយអូសចិត្តឲ្យមានបាន2គ្រាប់ដែរបងប្អូនយើង72 74នេះហើយសម្រាប់3លេខបងប្អូនយើងចូលស្អាតមែនតើបងប្អូនយើងនេះ7 21មានដាក់ឲ្យចំតែម្ដងបងប្អូន7 21ចំហ្មងបងប្អូនអត់មានខុសមិនទីទេមិនបាច់គុណបងប្អូនយើងដាក់មកចំហ្មងតោះតែប៉ុណ្្នេះបងប្អូនយើងគឺតម្រូវមានចូលបានប៉ុណ្ណឹងបងប្អូនយើងតែមានអាលេខពិសេសនេះមួយបងប្អូនយើងអែមែនតើដាក់7 21ចំហ្មងតោះឥឡូវនេះយើងចូលទៅកាន់តម្រុយថ្ងៃថ្មីតែម្ដងទៅបងប្អូនយើងកុំឲ្យខាត់ពេលវេលាយើងយូរហើយមានចង់ស៊ីពេលបងប្អូនយើងច្រើននេះដូរថ្ងៃមួយទៀតតោះស្វាគមន៍បងប្អូនយើងមកកាន់តម្រុយថ្ងៃថ្មីបងប្អូនតោះហើយសម្រាប់បងប្អូនយើងដែលមិនទាន់ចុចជាវនិងចុចឲ្យមានដៃវីដេអូ admin ទេកុំភ្លេចបងប្អូនយើងចុចម្នាក់មួយទៅដើម្បីតាមដាននៅតម្រុយថ្មីថ្មីពី admin បន្តទៀតតោះសម្រាប់មកគ្រាប់ដំបូងលេខអូ admin ឲ្យអូខ្ទង់6បងប្អូនយើងថ្ងៃនេះតម្លាក់មកលេខដូរចិត្តមក6តើអូខ្ទង់6មកគ្រាប់ហើយ admin ដាក់ឲ្យអូខ្ទង់ខ្សែម្ដងដល់2គ្រាប់បងប្អូនយើងអូ6អូខ្សែហើយសម្រាប់2លេខ admin ឲ្យ47 1 47 68 59ហើយសម្រាប់មកគ្រាប់ចុងក្រោយ admin ដាក់ឲ្យបងប្អូនយើង74បងប្អូនអូអធិស្ឋានបងប្អូនយើងច្រឡំ admin ចង់ច្រឡំនេះ admin ត្រូវដាក់34បងប្អូនយើងមិនមែន74ទេតោះនេះបងប្អូនយើងលេខ2លេខនិងលេខអូសហើយចុងក្រោយយើងមាន3លេខឲ្យបងបងឲ្យបងប្អូនយើងហើយ admin និយាយចេះចង់ជាប់មាត់បងប្អូនអធិស្ឋានទាំងអស់គ្នាផងតោះហើយសម្រាប់3លេខគ្រាប់បន្ទាប់6 8 1ហើយសម្រាប់គ្រាប់ចុងក្រោយ admin ឲ្យ4 39បាទនេះបងប្អូនយើងសម្រាប់តម្រុយដែល admin ត្រៀមជូនបងប្អូនយើងមានលេខអូស3លេខ2លេខបងប្អូនយើងស្រឡាញ់លេខណាបងប្អូនយើងយកលេខនឹងយកទៅលេខកំសាន្តទៅណាបងប្អូនយើងហើយតម្រុយរបស់ admin គឺគ្មានការបង់ប្រាក់បង់អីទេបងប្អូនយើងចែកជូនបងប្អូនយើងលេង free free តែម្ដងតោះជាចុងក្រោយ admin គឺមានតែពាក្យជូនពរឲ្យពុកម៉ែបងប្អូនយើងហេងហេងទាំងអស់គ្នាជាចុងក្រោយ admin ក៏សូមជម្រាបលាបងប្អូនយើងត្រឹមនេះដែរ។